ពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel Cake Money Online អូខេហ្នឹងហើយថ្ងៃនេះដែរខ្ញុំមាន website ថ្មីដែលអាចរកលុយ free ជាមួយ website មួយនឹងបានអូខេជាមួយនឹងការចោះឈ្មោះដំបូងគឺគេ free ឲ្យពុកម៉ែបងប្អូនទាំងគ្នាហ្នឹង10រូបនៅកន្លែងខាងក្រោមនេះអូខេគេ free ចំនួន10រូបដើម្បីឲ្យយើងម៉ាញទៅគឺយើងនឹងទទួលបាន2រូបនៅក្នុងមួយថ្ងៃអូខេហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនទាំងគ្នាចង់ដាក់លុយចូលទៅក្នុង website មួយហ្នឹងក៏បានដែរតែបើសិនជាពុកម៉ែបងប្អូនទាំងគ្នាអត់មានលុយទេអាចរកលុយ free បានអូខេហ្នឹងហើយមួយអាទិត្យយើងអាចរកបាន14រូដែរហ្នឹងហើយនេះពីការចោះឈ្មោះដំបូងគេ free ចំនួន10រូឲ្យហ្នឹងហើយតែឥឡូវកុំឲ្យខាត់ពេកយូរចូលទៅកន្លែងចោះឈ្មោះគឺកន្លែងបន្ទាត់មិញអូខេជាមួយខ្ញុំថយមួយសិននេះកន្លែងបន្ទាត់ពណ៌ត្រូវចេញហ្នឹងយើងអាចចុចកន្លែងហ្នឹងបានពីការ log in ចូលហើយចោះឈ្មោះក៏អត់មានអីពិបាកដែរដាក់តែ gmail ហើយ password ដែរgmail ហ្នឹងមកហើយចុចពាក្យសញ្ញាពណ៌ត្រូវចេញហ្នឹងមកអូខេយើងនឹងចូលទៅក្នុង website ហ្នឹងអូខេនៅពេលដែលចូលទៅក្នុង website ហ្នឹងគឺកន្លែងនេះនៃការបើសិនជាពុកម៉ែបងប្អូនទាំងគ្នាចង់ដាក់លុយអញ្ចឹងណាដូចចំនួន10រូនេះចាំមើលចាំតិចនេះចំនួនយើងដាក់ឧបមាថា3850រូបហ្នឹងភាគរយវាបាន30%អញ្ចឹងនៅក្នុង1ម៉ោងវារកបាន 48.13 រូបអញ្ចឹងក្នុងមួយថ្ងៃវារកបាន1155រូបហើយក្នុងមួយខែវារកបានចំនួន8085រូបអូខេហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនទាំងគ្នាចង់ដាក់លុយហ្នឹងហើយហើយចំនួនជាមួយ website មួយនេះគឺមួយថ្ងៃគឺយើងអាចរកបាន2រូបគឺកន្លែងនេះអូខេហ្នឹងហើយគឺ website មួយនេះមួយរូបក៏យើងអាចដកលុយបានដែរហើយគេ free នៃការចុះឈ្មោះយើងនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះដំបូងហ្នឹងគឺគេ free 10រូបហើយចំនួននេះភាគរយរបស់គេ20%នៃការចោះឈ្មោះឲ្យយើងម៉ាញយកលុយកន្លែងនេះហើយនេះគឺខ្ញុំបានមួយរូបជាងហើយអូខេខ្ញុំអាចដកបានអូខេហ្នឹងហើយមួយរូបគឺយើងអាចដកបានយើងអាចចុចកន្លែងបន្ទាត់ពកឃ្យូហ្នឹងគឺយើងទៅមើលតែនេះអូខេគឺវាមានកាបូបលុយជាច្រើនវីសាកាតឬក៏កាបូបលុយស្អីបដាកន្លែងនេះគឺកាបូបលុយផេយារបស់យើងអូខេហ្នឹងហើយខ្ញុំមានមួយរូបចុច46អូខេបើសិនជាពុកម៉ែបងប្អូនទាំងគ្នាចង់ដកអាចដាក់លេខកូដកាបូបលុយផេយារបស់យើងមកហើយចំនួននេះមួយរូបមកអូខេយើងអាចដកបាននេះឃើញគេដាក់ឡើងនេះមួយរូបហ្នឹងគឺពុកម៉ែបងប្អូនទាំងអស់គ្នាអាចដកបានអញ្ចឹងចុចតែកន្លែងនេះទៅគឺយើងអាចដកបានហើយចាប់ពីមួយរូបឡើងទៅអូខេហ្នឹងហើយ website ហ្នឹងគឺល្អមែនទែនជាមួយការរកលុយហើយយ៉ាងគឺមានប្រូប្រូជាច្រើនគាត់តែសួរខ្ញុំថាប្រូពេលណាប្រយដកប្រយពេលណាប្រយបានដកលុយអញ្ចឹងអូខេ website វិញនេះគឺអាចដកលុយបានប្រូហ្នឹងហើយ
ហើយជាមួយដែលខ្ញុំអត់បានដកជាមួយ website ផ្សេងៗហ្នឹងនៅថាតែខ្ញុំអត់មានលុយដាក់ចូលទៅក្នុង website ហ្នឹងហើយចំនួនលុយដែលចំនួនដែលនេះកាក់របស់ខ្ញុំហ្នឹងគឺគ្រប់ដកហើយតែខ្ញុំអត់ទាន់មានលុយឥឡូវខ្ញុំកំពុងតែរក website ដែល free free ដើម្បីយើងលេងទៅវា free មកគឺយើងអាចដកលុយបានហើយអូខេចឹង website នេះខ្ញុំនឹងចេញវីដេអូពីការដកលុយជាមួយ website មួយហ្នឹងអូខេហ្នឹងហើយ website មួយនេះគឺថ្មីទេចឹងពុកម៉ែបងប្អូនទាំងគ្នាមានលុយដាក់អាចដាក់បានហើយអាចចំណេញលុយព្រោះវាថ្មីចឹងវាអត់វាអត់តន់អញ្ញាញ៉ៃចឹងណាបើសិនជាចាស់តិចគឺវាអាចស្ប៉ាមចឹងណាអូខេហ្នឹងហើយគឺ website មួយនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកជូនពុកម៉ែបងប្អូនទាំងគ្នាអូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយសម្រាប់ការដកលុយជាមួយ website មួយហ្នឹងអូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ